ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជ័យលោកតានិងប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពីនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាសង្ហាខ្លាំងណាស់កំឡោះកម្ពុជាក្រោមរូបនេះកំពុងតែមានការចាប់រំខ្លាំងពីអ្នកប្រើប្រាស់បណ្ដាញសង្គមជាពិសេសគឺ តាមមនុស្សជលកំផ្សានៃអត្តបទព័រមីនសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រេបដើម្បីទទួលបានព័រមីនថ្មីៗការពីពេលថ្មីៗនេះឃើញអ្នកប្រើប្រាស់បណ្ដាញសង្គម អ្នកកំឡោះកម្ពុជាក្រោមរូបនេះមានរាងសង្ហាមិនធម្មតាពេលនេះកំពុងតែធ្វើឲ្យនារីៗជាច្រើនកំពុងតែបាក់ចិត្តនិងលួចស្រឡាញ់ទៅលើរូបគាត់យ៉ាងណាមិញនោះក្នុងរូបថតនេះអ្វីដែលគួរឲ្យចាប់អារម្មណ៍បន្ថែមទៀតនោះគឺកំឡោះសង្ហាម្នាក់នេះគាត់បានស្លៀកសម្លៀកបំពាក់ជាឈុតប្រពៃណីរបស់ខ្មែរ មើលទៅពិតជាស្រស់សង្ហាបែបបុរសខ្មែរពិតៗបងប្អូនខ្មែរក្រោមពួកគាត់បានថែរក្សាប្រពៃណីនិងទំនៀមទម្លាប់របស់ខ្មែរយើងបានល្អខ្លាំងណាស់ពួកគាត់មិនដែលភ្លេចពីដើមកំណើតរបស់ខ្លួននេះគឺជាចំណុចមួយដែលប្រជាជនកម្ពុជាជាពិសេស យុវវ័យដែលកំពុងតែឆ្លក់វង្វេងនឹងវប្បធម៌របស់បរទេសហើយភ្លេចវប្បធម៌ដើមកំណើតរបស់ខ្លួនគួរតែយកគំរូនិងរៀនសូត្រតាមពួកគាត់បាទហើយអត្តបទព័ត៌មាននៃខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា